ចតារោតហមាវដ្ឋន្តោអាយុវណ្ណោសុខังពលំធัวគឺប្រពុតបោទាំងឡាយ4ប្រការអាយុវណ្ណសុខពលៈបើទាំង4ប្រការនេះវដ្ឋន្តោក៏សូមឲ្យវិវឌ្ឍនីការចម្រុងចម្រើនកំកើងកើតមានដល់កណាពុនចាស់ញាតិញោមស្រីប្រុសទាំងអស់ដែលជាអ្នកមាននៅប្រាសាទទេសធាដើម្បីរងចាំស្ដាប់នៅពធទេសនាក្នុងវេលាឱកាសនេះហើយក៏បានរតនីនិមន្តខ្ញុំប្រពន្ធអាត្មាភាពដើម្បីជាអ្នកថ្លាថ្លែងសម្ដែងនៅពធទេសនាខ្ញុំបកណាអាត្មាភាពនេះសោតទៀតក៏បានទទួលភារៈភ្នាក់ងារជាអ្នកសម្ដែងនៅពធទេសនាដើម្បីជាបាដិការៈតបស្នងឆ្លងសធាដល់អស់លោកអ្នកដែលជាអ្នកមាននៅប្រាសាទសធាដើម្បីប្រពលឡើងនៅកងការមហាកុសលនៅក្នុងពិធីបុណ្យនេះតែបើការសម្ដែងមានការខ្វះខាតលើសលួសបាត់បាត់អក្រកជាងជាអ្នកគៀថាព្រះបាលីសិក្ដីអត្តេណានិមួយទៅឲ្យមិនសមគួរដល់សន្តានបតីទឹកចិត្តរបស់បកណាគុណចាស់សូមកណាគុណចាស់ញាតិញោមស្រីប្រុសទាំងអស់ខន្តីអព្យាស្រ័យដល់រូបខ្ញុំបកណាអាត្មាភាពដើម្បីបានឱកាសដើម្បីសម្ដែងនៅពធទេសនាសូមប្រគេនពរនិងចម្រើនពរនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះអង្គសូមលើកកំបងអัญជលីក្រាបនមស្ការចំពោះគុណព្រះរតនត្រ័យដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរគង់គួរសូមការថ្វាយបង្គំចំពោះកណាគុណចាស់គ្រប់ព្រះអង្គជាទីគោរពសក្ការៈដោយអំណាចនៃកិរិយានមស្ការមានប្រមាណប៉ុណ្ណេះសូមឲ្យឧបទ្រពភ័យយន្តរាយឧត្តមាតការកណីដែលបំរុងនឹងកើតមានឬដែលកើតមានហើយនោះក៏សូមឲ្យវិនាសបាត់បង់ចេញទៅសូមឲ្យសិរីសួស្តីជ័យមង្គលវិបុលសុខមហាប្រសើរចម្រុងចម្រើនកំកើងកើតមានដល់កណាប់គុណចាស់ញាតិញោមស្រីប្រុសទាំងអស់នៅលោកមានឱកាសដើម្បីតាមដានព្រះសន្តាប់និងស្ដាប់នៅក្នុងកម្មវិធីនេះអញ្ចឹងពេលវេលាស្មានដែរកណាគុណចាស់ញាតិញោមស្រីប្រុសទាំងអស់ក៏មានឱកាសនៅក្នុងការស្ដាប់នៅបឋមសេះទេសនាធម្មវិសេសទេសនានៅក្នុងពេលនេះនៅក្នុងពិធីបុណ្យបច្ច័យ4ប្រពលឡើងដើម្បីឧទ្ទិសកងការមហាកុសលជូនទៅដល់ញាតិការទាំង7សន្តានដែលលោកបានបាក់បែកចែកឋានទៅកាន់លោកកំបុកហើយនោះប្រព្រឹត្តទៅនៅគេហដ្ឋានលោកស្រីរស់រានីនិងលោកផាកសុផាតស្ថិតនៅក្នុងភូមិកោះផុសដីឥដ្ឋឃុំដីឥដ្ឋស្រុកគៀនស្វាយខេត្តកណ្ដាលហើយញាតិញោមស្រីប្រុសទាំងអស់បានឱកាសថ្ងៃនេះមានអ្នកផ្ដើមទៀនប្រធានផ្ដើមបុណ្យមានលោកស្រីជួបធារីនិងលោករស់វីព្រមទាំងបុត្រលោកស្រីជួបធារីនិងលោករស់វីព្រមទាំងបុត្រលោកស្រីជួបឋាននិងលោកកិនសរីព្រមទាំងបុត្រលោកជួបសំណាងនិងលោកស្រីភេរីព្រមទាំងបុត្រលោកដងណាតនិងលោកស្រីសុកសុវណ្ណព្រមទាំងបុត្រ
លោកស្ងួនស៊ីម៉ោននិងលោកស្រីខុនណារីព្រមទាំងបុត្រលោកស្រីរស់រានីនិងលោកផាសុផាតព្រមទាំងបុត្រលោករស់សរតនិងលោកស្រីរស់ធីវ៉ាន់អត់ព្រមគេមួយណាខ្ញុំការបានព្រមមួយគេទៅហ្នឹងហើយលោកស្រីរស់ដាវីននិងលោករីឆិតព្រមទាំងបុត្រលោករស់ដាវីតនិងលោកស្រីគៀងស្រីឡែនព្រមទាំងបុត្រលោកស្រីជឿនចន្ទរានិងលោកតូនីព្រមទាំងបុត្រទាំងអស់គ្នាសុទ្ធសឹងតែជាម្ចាស់ផ្ដើមទៀនប្រធានផ្ដើមបន់រួមជាមួយនឹងញាតិញោមជាពុទ្ធបរិស័ទទាំងឡាយផងដែរច្រើនណាស់ថ្ងៃនេះលោកបានឱកាសនៅក្នុងការចូលរួមស្ដាប់នៅព្រះសធម្មវិសេសទេសនាដោយលោកគ្រូអាចារ្យបានថ្លែងសន្ទរកថាហើយបញ្ជាក់ហើយថាព្រះមហាប៉ែនវិបុលមរយៈនេះដូចជាសាមកៀនស្វាយតែញាតិញោមស្រីប្រុសទាំងឡាយបានឱកាសស្ដាប់នៅព្រះសធម្មក៏ជាការយកនៅបញ្ញាជាគ្រឿងប្រដាប់នៅស្មារតីពីព្រោះមនុស្សយើងកាលណាបើមានតែទ្រព្យសម្បត្តិមិនមានបញ្ញាទេជាមនុស្សមិនល្អមិនប្រសើរឡើយលោកពោលថាជាមនុស្សលហឹកលហៈតែខាងក្រៅតែលហេមលហាមនៅខាងក្នុងឮទេញោមធារីញោមវិលហឹកលហៈតែខាងក្រៅលហេមលហាមតែខាងក្នុងមើលមនុស្សអត់ចំណេះញាតិញោមពិចារណាមើលចំណេះវិជ្ជាបញ្ញាល្អល្អះទៅតណាគេស្រឡាញ់គេចូលចិត្តមនុស្សមានបញ្ញាមនុស្សមានចំណេះដឹងនេះមិនថាទៅស្រុកខ្មែរទេអូស្ត្រាលីនោះក៏គេត្រូវការអ្នកមានបញ្ញាដែរមែនទេបងមានកូនចៅនៅក្នុងគេខំប្រឹងប្រែងសិក្សារៀនសូត្របណ្ដុះបណ្ដាលមនុស្សមានបញ្ញាណាស់តែមិនបណ្ដោះបណ្ដាទៅលើសំភារៈប្រព្រឹត្តទៅបែបណាទេបើសិនជាយើងស្អីក៏មានឡានម៉ូតូរបស់របរអញ្ជៀងខ្សែកខ្សែដៃមានច្រើនអញ្ចឹងទៅតែបើសិនជាយើងអត់មានបញ្ញាទេគេហៅថាលហឹកលហៈខាងក្រៅតែលហេមលហាមខាងក្នុងខាងក្រៅល្អមើលទៅសោកសំប្រព្រឹត្តទៅដោយលៀបដោយយួរប្រព្រឹត្តទៅដោយគ្រឿងប្រដាប់តាក់តែងយានជំនិះអវ័យអវ័យប៉ុន្តែខាងក្នុងលហេមលហាមរទីបំផុតគ្មានណាគុណធម៌គឺសេចក្តីល្អនឹងអត់មានក៏អត់ល្អដែរអញ្ចឹងញាតិញោមស្រីប្រុសទាំងឡាយថ្ងៃនេះសោមនឹងពេលព្រឹកព្រៀងស្វាងប្រសូរិយាព្រះតនកចយាត្រាចេញអំពីទឹកបពាបំភ្លឺពិភពលោកឲ្យមាននៅរស្មីដើម្បីឲ្យសត្វលោកបានប្រកបកិច្ចការងាររកទទួលទាននៅនីស្រុកគៀនស្វាយរបស់យើងនេះឆាប់នៅក្នុងភូមិកោះផុសដីឥតនេះមាននៅសេរីមាននៅសួស្តីដោយក្រុមគ្រួសាររបស់លោកស្រីជួបធីរីនិងលោករស់វីលោកបានប្រពរឡើងនៅពិធីបុណ្យនេះជាបុណ្យមួយដែលមាននៅក្នុងព្រះពុទ្ធសាសនាសំបីតការប្រដាប់តាក់តែងរៀបចំរោងប្រព្រឹត្តទៅដោយភៀវកិត្តិយសបដិសន្ថាគារវតាគឺការបដិសន្ថារៈក៏ប្រកបទៅដោយធម៌ប្រកបទៅដោយសេចក្តីល្អហើយញាតិញោមសុខគៀនស្វាយទាំងឡាយពិចារណាមើលថាការអប់រំការធ្វើអ្វីអ្វីពេលព្រឹកល្អណាស្ដាប់អីល្អជាគេគឺពេលព្រឹកហ្នឹងហើយចង់បដៅកូនក្តីចង់បដៅអ្នកណាម្នាក់ក្តីចង់ទូមានអ្នកណាម្នាក់ចង់ព្រៀនបដៅអ្នកណាម្នាក់ពេលព្រឹកនឹងល្អណាស់
ពីព្រោះលោកពោលថាពេលថ្ងៃបេះដូងក្តៅក្រហាយពេលល្ងាចបេះដូងរវើរវាយពេលយប់ទន់ជ្រាយពេលព្រឹកស្រស់ថ្លានៅពេលថ្ងៃហ្នឹងនិយាយស្រួលស្រួលខឹងតូងអារឿងដែលមិនត្រូវខឹងសោះហ្នឹងណាពេលល្ងាចហ្នឹងរៀងបែបរវើរវាយចេះចុះទៅណាគិតកូនណាគិតបាយគិតទឹកគិតនេះគិតនោះស្រួលស្រួលលោកទេរៀងយឺតបន្តិចទៅទេអស់ស្ដាប់ហ្នឹងរៀងធីងធំធីងធំដល់ពេលយប់នោះត្រូវការសម្រាកមានតែងាយអីនឹងទទួលយកនៅបញ្ញាប៉ុន្តែដល់ទៅពេលព្រឹកនោះយើងបានសម្រានពេញមួយរាត្រីហើយភ្ញាក់ឡើងយើងក៏មានអារម្មណ៍ស្រស់ថ្លាទៅនិយាយស្ដីទៅក៏ព្រោះវាអត់មើលទាំងដល់ទាំងដល់ណាអញ្ចឹងប្តីប្រពន្ធក្តីក្រុមគ្រួសារប្រចាំជជែកពិភាក្សាគ្នាចាំពេលព្រឹកសិនទៅតែមកពេលយប់នឹងជជែកស្រួលស្រួលឆ្លោះគ្នាខាងដេកប្រឡប់ប្រឡប់មកជួបគ្នានឹងឆ្លោះនឹងឆ្លោះគ្នាខាងបាយខាងនៅដើរចោលផ្ទះបាត់ទៅផឹកដើម្បីបំបត្តិរឿងដើរចោលរត់ចោលទៅផ្ទះម្ដាយក្មេកឪពុកក្មេកឥឡូវហ្នឹងអញ្ចឹងពេលព្រឹកនឹងល្អណាស់ពីព្រោះមនុស្សបានសម្រាកហើយមនុស្សមានការពិចារណាញាតិយមសាកល្បងមើលចូលចិត្តទូមានមនុស្សពេលព្រឹកភ្ញាក់ពីសម្រាកងូតទឹកងូតអីហើយប្រាប់ទៅចាំទៅហ្មងពីព្រោះបានសម្រាកហើយបានអីហើយយ៉ាងណាញាតិញោមនាវេលាពេលនេះបានដើម្បីស្ដាប់នៅព្រះធម៌ទេសនាក៏យកនៅឲ្យជារស់នៃព្រះធម៌ដែលកូនប្រុសស្រីទាំងឡាយលោកបានប្រົບធ្វើនៅកងការមហាកុសលបុណ្យបច្ច័យទាំងឡាយ4នេះប្រព្រឹត្តទៅជាទានណមយៈបុណ្យសម្រាប់អំពីការឲ្យទានប្រព្រឹត្តទៅជាសីលមយៈបុណ្យសម្រាប់អំពីការរក្សាសីលប្រព្រឹត្តទៅជាភាវនាមយៈបុណ្យសម្រាប់មកអំពីការចម្រើននៅមេត្តាភាវនាខណៈពេលដែលញាតិញោមកំពុងតែស្ដាប់នៅព្រះធម៌និងញាតិញោមក៏ចម្រើននៅសេចក្តីល្អពិចារណានៅរាល់ទង្វើគឺសេចក្តីល្អត្រកសម្បត្តិដែលយើងខ្នះខ្នែងប្រឹងប្រែងរកទទួលទានប្រកបទៅដោយសម្មាអាជីវៈអ្នកបុគ្គលចិញ្ចឹមជីវិតប្រកបទៅដោយសម្មាអាជីវៈមិនលួចមិនឆក់មិនផ្លន់មិនកេងប្រវ័ញ្ចអ្នកដទៃណាបុគ្គលនឹងទេវតាប្រអិនថ្វាយបង្គំញាតិញោមថ្វាយបង្គំដល់មនុស្សទាំងឡាយណាដែលស្រឡាញ់គ្នាប្តីប្រពន្ធហើយរស់នៅប្រកបរបរចិញ្ចឹមជីវិតដោយការមិនកេងប្រវ័ញ្ចទៅរំលោភបំពានឆក់ប្លន់អ្នកដទៃកិច្ចឆោមនុស្សសពដិលាភោកិរិយាដែលបានកើតមកជាមនុស្សជាការក្រតែការដែលចិញ្ចឹមជីវិតឲ្យរស់វារឿងគឺជារឿងមួយដ៏ក្រក្រៃលែងទៅទៀតចឹងញាតិញោមបានចិញ្ចឹមគ្នាដោយធម៌ចិញ្ចឹមគ្នាដោយកុសលចិញ្ចឹមគ្នាដោយសេចក្តីល្អនេះញាតិញោមសូមកើតនៅសេចក្តីត្រេកអរជ្រះថ្លាណាបានមកកើតជាមនុស្សនេះសន្សំទៅនៅបុណ្យសន្សំទៅនៅសេចក្តីល្អសន្សំទៅនៅសេចក្តីសុខសន្សំទៅនៅសេចក្តីចម្រើនឲ្យស្គាល់អំពីអត្តន័យរបស់ជីវិតនេះដោយញោមធីរីព្រមទាំងញោមរស់វិញអញ្ចឹងកំពុងតែស្គាល់អំពីអត្តន័យជីវិតណាកូនមកអង្គុយក្បែរជួបជុំគ្នាសុខសប្បាយប្រព្រឹត្តទៅអញ្ចឹងម្ដាយឪពុកលោករីករាយម្ដាយឪពុកលោកសប្បាយចិត្តជាមួយនឹងកូនប្រុសស្រីទោះបីជានៅឆ្ងាយក្ដីនៅជិតក្ដីប៉ុន្តែបេះដូងរបស់កូនប្រុសស្រីនិងម្ដាយឪពុកនឹងនៅជាមួយគ្នាញាតិញោមណាព្រះអង្គពុទ្ធលោកត្រាស់ដឹងនៅពុទ្ធគយាប្រទេសឥណ្ឌាណោះ
ពុទ្ធព្រះអង្គត្រាស់ដឹងនៅពុទ្ធកយាប្រទេសឥណ្ឌាប៉ុន្តែយើងជាបរិស័ទនឹងឯងយើងទទួលបាននៅព្រះធម៌របស់ព្រះធម្មបភាប៉ុន្តែយើងមើលញាតិញោមមើលនៅជុំកន្លែងព្រះអង្គត្រាស់ដឹងកន្លែងព្រះអង្គសំដែងធម្មចក្រប្រវត្តនសូត្រប្រកាសឡើងនៅអថង្គិកមគ្គប្រកបដោយអង្គ8ភាគច្រើនមែនតែនៅប្រទេសឥណ្ឌាសិតសឹងតែអ្នកមិនជឿសាសនាព្រះពុទ្ធនៅទៅជឿឯណាទៅងូតទឹកលាងបាបអូអាលាងបាបគេនោះមិនដូចទលេនៅគៀនស្វាយយើងមិនដូចបឹងមិនដូចស្ទឹងនឹងទេនាំគ្នាទាំងវងជួទុកទៅងូតទឹកលាងបាបអាទឹកទលេគង្គានោះមិនទៅល្អអីកាលណាគុណចាស់ញាតិញោមមកដើរទៅសត្វបិទ្ធចំោះណែទៅសត្វក្តាប់ក្របមុខក្របមាត់គេក្រែងចូលវាក្រែងស្អុយឆេះឆាបនឹងប្រព្រឹត្តទៅមនុស្សជួទុកទាំងវងទៅទៅងូតទឹកលាងបាបថាទឹកនឹងឯងគេចោលសាក់សពគេងូតកណ្ដៅនឹងគួអីអីកណ្ដៅនឹងងូតកណ្ដៅនឹងអ្នកមានងូតខាងលើអ្នកក្រងូតបន្តគ្នាមកហើយខ្មោចនឹងឯងដុតទៅចិត្តអស់នឹងរៀងហើមប៉ោងប្រេះបដែទឹកចោលទៅហើយមនុស្សទៅងូតទៅនៅនឹងជឿថាងូតទឹកទៅវាជ្រះបាបងូតទឹកទៅវាអស់បាបហើយញាតិញោមបើសិនបើទៅងូតអត់មើលទៅញាតិញោមទៅឃើញខ្មោចចក្រឹងនៅលើនឹងដែរទៅយកដុំដីចោលទៅត្រូវពោះខ្មោចលុយសោភ្លុះទៅហើយញាតិញោមមើលហើយស្រាប់តែទៅជឿអញ្ចឹងញាតិញោមទៅខ្ពើមណាស់ពើមកើតនៅនឹងបើទៅកើតនៅនំផែសបាយគេហើយអញ្ចឹងយើងពិចារណាមើលទៅជឿអញ្ចឹងឲ្យពួកអាចារ្យអត់មានស្លៀកសំពត់អីអញ្ចឹងទៅណាស្រឡាញ់សភៅជាសញ្ញានៃអ្នកចេះមានចំណេះជាសញ្ញាមិនក្រខ្សត់ពៀនីជាសញ្ញាអ្នកចូលវត្តអត់សំពត់ជាសញ្ញានៃអាចារ្យពួកនឹងអត់ស្លៀកសំពត់ទេខ្លួនអាក្រាតបុះអត់មានអីអញ្ចឹងគួយទេសនាទៅអាត្មានឹងតែមិនទៅអាត្មាណាក្រងគួយអញ្ចឹងអត់មានសបងស្បៃសពុតអីក្របទេខ្លួនទៅទេបរិស័ទគេអត់ស្លៀកអីញាតិញោមចង់ទៅទស្សនាកន្លែងនោះតតដោះកៅអៅទាំងអស់ដែរហើយចូលទៅហើយមើលទៅឃើញតាមរូបថតទៅឃើញផ្ទាល់ខ្លះយាយជីគេនោះស្លៀកពាក់ធម្មតាពួកអាចារ្យនោះអត់សោះដែរតម្រង់ជួគ្នាទៅមើលទៅគួរឲ្យសង្វេគេថាការដែលប្រព្រឹត្តសម្លៀកបំពាក់អញ្ចឹងវានាំឲ្យសៅហ្មងមិនមែនជាព្រះអរហន្តអរហន្តអីបើយើងនឹងឯងគឺជាបុគ្គលកើតនៅសក្តិអៀនខ្មាស់ប្រព្រឹត្តទៅសពគ្រប់ប្រការអញ្ចឹងយើងមើលយត់យោមមើលអញ្ចឹងហើយបានជាព្រះធម្មបភាព្រះអង្គទ្រង់ត្រាស់សម្ដែងថាសត្វលោកនឹងឯងរមែងមានកម្មជារបស់ខ្លួនដោយញុំព្រំសោតមកមាញ់ឯណាព្រំទៅដល់ណាហើយហើយញាតិញោមមើលដល់ទៅអញ្ចឹងព្រះសធម្មជាស្គរជ័យមិនអញ្ចឹងញោមព្រះវិន័យជារៀងធំព្រះសោតជាខ្សែរុំព្រះអភិធម្មជាស្បែកដាស់អរិយសច្ចាលោកសម្រាប់ទុំឲ្យលឺច្បាស់សត្វលោកងោកងុយណាស់លឺស្គរដាស់ក្រោកឡើងបានលឺក្រាស់ក្រណ្ដដាស់នឹង60ឆ្នាំហើយញោមមួយនៅក្បែរកគីផ្ទះលោកម៉ាយអាសាមើអាត្មាតាមទូទស្សន៍អាសាមើអាត្មាស្ដាប់តាមបច្ចុប្បន្នអីក៏ថាឃើញតែគុណជ្រះថ្លាណាស់
ចង់ទៅសុំសិលសុំទានតើគាត់នៅក្មេងពេកក្មេងប្រមាណញោមទៅ65ទេគុណហើយអាត្មាក៏ថាអញ្ចឹងល្អហើយនៅលោកបាយនឹងទៀតហើយអញ្ចឹងទៅអញ្ចឹងញាតិញោមមើលទៅ65អត់ទាន់ចាស់ផងហើយនឹងសត្វស្គាល់ដាស់ហ្នឹងទុំទុំទុំហ្នឹងទុំទៅឲ្យភ្ញាក់ខ្លួនពីព្រោះសត្វលោកមិនអាចយកអ្វីទៅជាមួយទេអញ្ចឹងឧបនិស្ស័យរបស់សត្វលោកនៅឆ្ងាយយ៉ាងណាក៏ដោយប៉ុន្តែដល់ទៅមាននៅសេចក្តីជ្រះថ្លាជាមួយគុណបរតនត្រៃដូចនៅចិត្តអញ្ចឹងហើយកូនប្រុសស្រីក៏ដូចគ្នាដែរនៅឆ្ងាយដល់ណាក៏ដោយតើកូននឹងយល់នៅតែយល់នឹងកូនដែលមិនយល់នៅជាមួយក៏ដោយតែមិនយល់អត់ដែរទេបានតែចៅយកមកផ្ញើឬក៏បានតែលបលបឬក៏បានអ្វីអ្វីតែបញ្ហាមកមកលេងម៉ែលេងឪមកខ្ចីលុយថែមដូរម៉ូតូដូឡានទិញដីទិញផ្ទះមកលេងម៉ែលេងឪមិនអើតម៉ែមិនអើតឪទេតែអ្នកយល់ទៅនៅឆ្ងាយប៉ុណ្ណាក៏នៅតែយល់ដែរតែអ្នកល្អទៅនៅឆ្ងាយប៉ុណ្ណាក៏នៅល្អបានអាត្មាបច្ចៈអើយបច្ចៈទៀតដដែលដដែលអញ្ចឹងញាតិញោមស្ដាប់ទៅថាអាចនឹងធុញប៉ុន្តែក៏ជាគ្រឿងដាស់ចិត្តដាស់ស្មារតីថាបុរាណលោកបានពោលថាដំបូលផ្ទះម្ដាយឆ្ងាយជាងដំបូលផ្សារមុខភរិយាចិត្តជាងភាពរបស់ម្ដាយផ្សារក៏គីនឹងឯងមើលនៅមែនតែចិត្តអីជិះទៅរៀងឆ្ងាយតាតែព្រឹកល្ងាចទៅណាដល់ដំបូលផ្ទះម្ដាយដំបូលផ្ទះយាយនឹងនៅក្បែរនឹងអត់ដែរទៅអើទេបាទពីធៀបម្ដាយឪពុកនឹងຕົកនឹងម្ដាយចេះទៅបោះមិនទៅដែរទីកវាអុចធូបគោរពបូជានិគុណនៃសោះកុំថាប្រពន្ធចង់បានអីខ្មើតទៅហើយអញ្ចឹងយើងមើលស្រឡាញ់ប្រពន្ធស្រឡាញ់ក្រុមគ្រួសារហ្នឹងកូនមិនយល់អញ្ចឹងណាហើយម៉ែឪខ្លះក៏ដូចគ្នាដែរកូននៅជាមួយចេះតែថោះកូននៅឆ្ងាយនោះមកអើតម្ដងមកកាលចេះតែត្រូវយើងជាម៉ែជាឪត្រូវតែមានឧបេក្ខាចិត្តណាអត់មែនចេះតែលំអៀងកូនណាមួយទៅកូនណាមួយទេពីព្រោះបង្កើតមកហើយត្រូវផ្ដល់នៅព្រហ្មវិហារធម៌ដូចគ្នាទាំងអស់មែនដល់កូនស្រីទាំងអស់ប្រុសមួយស្រឡាញ់ជាងគេណាកូនទាំងអស់កាត់ទៅពីណាទេកូនណាមួយនេះមុខដូចឯងមាត់ដូចឯងស្រឡាញ់វាជាងគេមែនទេដូចណានាក៏ដូចទៅដូចបងប៉ែនវិបុលក៏ដូចទៅស្រឡាញ់ទាំងអស់យើងជាម៉ែជាឪព្រមវិហារធម៌មេត្តាសេចក្តីស្រឡាញ់ករុណាសេចក្តីអាណិតមុទិតាសេចក្តីត្រេកអរទៅនឹងកូនមានបានឧបេក្ខានឹងឯងរីករាយទូមានពៀនបណ្ដៅកូនដោយមិនមានភាពលំអៀងឲ្យកូនចេះរស់ដោយខ្លួនឯងឲ្យស្គនចេះស្គាល់ហេតុផលមិនអីអីម៉ែអើចេះតែយកខ្លួនទៅពាំងមុខអត់ទេរឿងចៅនេះក្តីរឿងអវ័យអវ័យនេះក្តីយើងមើលយើងចាំកូនមករស់ហេតុអីបានជាកូនខ្លួនឯងចាំមិនរស់យកមកផ្ញើយើងជាយាយយាតាទៅពេលខ្លះយើងមិនមែនទៅដាក់ទរណកម្មកូនទេយើងថាកូនគ្នាលវលរោស៊ីលវលរោទទួលទានហើយចុះយើងការដែលយើងចាំកូននឹងលវលដោយគ្នាមិនក៏យើងឆ្លៀតចិញ្ចឹមវាបានហើយមិនក៏គេនឹងលវលមិនក៏ម៉េះម៉េះមិនក៏ណាស់ម៉េះជួនម៉ែឪខ្លះតម្រើសកូនអញ្ចឹងទៅស្រាប់តែខ្លួនឯងចាស់ចិញ្ចឹមចៅលែងកើតកូននោះអត់ចេះចិញ្ចឹមកូនខ្លួនឯងហើយការដែលកូនប្រុសស្រីនៅជាមួយម្ដាយឪពុកវាមានមនោសញ្ចេតនា
វាមានចិត្តថ្លើមនឹងនៅជាមួយគ្នាកូនខ្លះស្រឡាញ់យាយស្រឡាញ់តាជាងម្ដាយឪពុកទៀតដោយសារតែម្ដាយអើម្ដាយឈ្ងោកណាកូនខ្លះកើតមកឪមិនទទួលស្គាល់លិខិតដោយផ្ទាល់ថាអ្នកឯងមិនមែនកូនឯងយ៉ាងជាក់ស្ដែងកូនត្រូវចម្លែងមួយជីវិតកូនខ្លះកើតមកម៉ែបោះចោលស្លាប់រស់តែតោម៉ែមិនគិតកូនខ្លះត្រូវអើចាប់ចម្រិតរំលោភប្រព្រឹត្តអនាចារកូនខ្លះកើតចំអើប្រមាថវាយម៉ែពេលផឹកស្វឹងស្រាទាំងកូនក្នុងផ្ទៃដួលផ្កាប់ផ្ងាកូនណារស់ធំដាសុំទានកូនខ្លះម៉ែអើលែងលះគ្នាក្រំគ្រាគ្រួសារដូចបាក់ស្ពានកូនខ្លះរស់ខ្វះការទូមានប្រៀបដូចជាយានភ្លុកធ្លាក់ជ្រោះព្រមមានមុខ4ពិតប្រកបតែបើប្រងខ្សត់ពិតជាគ្រោះព្រោះព្រំអត់មកឲ្យកូនរស់ខ្វះធរសង្គ្រោះ5ប្រការណាមែនគ្រាន់តែតម៉ែឲ្យគេហើយល្អល្អល្អមែនទេមើលមើលព្រំបាយយន់ព្រំមុខ4ញញឹមទៅមុខព្រំនឹងញញឹមទៅបីជាថ្មប៉ុន្តែមើលទៅឃើញញញឹមញញឹមនឹងឯងផ្សាយនៅមេត្តាចិត្តទាំងទិសទាំងឡាយ4មាននៅមេត្តាករណាមុទិតាឧបេក្ខាណាស់ហើយមាននៅការសង្គ្រោះទៅដល់កូនប្រុសស្រីមែនសង្គ្រោះកូនប្រុសស្រីហើយប្រព្រឹត្តអាក្រក់ទេទី1នឹងឯងឲ្យកូនកូនណាកូនឯងកុំធ្វើអំពើអាក្រក់ណាកូនណាកុំឲ្យខូចពូជកុំឲ្យខូចបូររបស់យើងខំប្រឹងរៀនខំប្រឹងសូត្រធ្វើយ៉ាងណាស្រឡាញ់ប្តីស្រឡាញ់ប្រពន្ធស្រឡាញ់ក្រុមគ្រួសារទី2ឲ្យកូនធ្វើនៅអំពើល្អអំពើល្អប្រព្រឹត្តធ្វើឲ្យបានច្រើនណាកូនណាទី3នាំកូនឲ្យចូលសិក្សារៀនសូត្របង្ហាត់បង្រៀនកូនទី4នាំកូនឲ្យមានគូសកលភរិយាស្វាមីទី5ចែកមរតកឲ្យទៅដល់កូនដល់ចៅមរតកដល់ប្រសើរពោលគឺទៀកទូមានពេលបណ្ដៅត្រូវឲ្យណាស់បណ្ដាយឪពុកខ្លាមួយខែទល់មួយឆ្នាំបណ្ដាយបានទូមានកូនម្ដងសោះមួយខែទល់មួយឆ្នាំបណ្ដាយបានបដៅកូនម្ដងសោះលោតទៅចាប់បដៅកូនចាប់តម្លើងគាចាប់តម្លើងកងតัวបដៅហើយតោះខុសទៅប្រព្រឹត្តទៅសោកគ្រប់ប្រការតូចចិត្តខ្លួនឯងជាម៉ែជាអើនិយាយគេមិនស្ដាប់និយាយទៅពេលអត់មានរឿងអត់រឿងមិនក៏មិននិយាយនិយាយទៅពេលមានបញ្ហាអត់បញ្ហាមិនក៏មិននិយាយអញនិយាយទៅពេលមួម៉ៅអាពេលចិត្តសប្បាយមិនក៏មិននិយាយដូចញាតិញោមចឹងបើខឹងមកស្រាប់ធរយល់ទេខឹងកូនពីផ្ទះមកវាមិនគួរណាមាត់ធំដាក់ឯងសោះវាមិនគួរណាមិនស្រួលឲ្យឯងសោះខឹងតាខឹងយាយពីផ្ទះមកចេះមួយចំមួយមកស្រាប់ធរនឹងមិនស្រួលលោកទេសទៅមិនស្រួលមុខស្តៀងតាខឹងទាំងលោកទេសទៀតណាអីលោកនេះមុខដូចតាឯងវិញខឹងទាំងមុខស្តៀងនឹងទៅទៀតដល់ហើយបើមកក្តៅកាហាយមកមិនទៅស្ដាប់យល់យ៉ាងណាបើកូនយើងកំពុងតែក្តៅកាហាយយើងទៅបញ្យល់អត់យល់ទេយើងទៅបញ្យល់អត់ចេះយើងទៅបញ្យល់អត់ដឹងទេអញ្ចឹងអាសាញ័យអាសាស្ដីអាសាថាអ្នកចង់បញ្ជាក់ត្រឡប់តបមកវិញថាកូននឹងកូនដឹងគុណទោះមួយគត់ប្រសើរបំផុតជាងកូនច្រើនអញ្ចឹងកូនល្អកូនយល់កូនដឹងនឹងឯងគឺជារឿងមួយដ៏ប្រពៃណាស់ពីព្រះពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាបើកូនប្រុសស្រីអាចដើម្បីញ៉ាំងម្ដាយញ៉ាំងឪពុកឲ្យទៅដល់សទ្ធា
ញាងបដាយញាងឪពុកឲ្យទៅដល់សិលញាងបដាយញាងឪពុកឲ្យទៅដល់ការបរិច្ចាគទានញាងបដាយញាងឪពុកចូលទៅដល់បញ្ញាកូនប្រុសស្រីនឹងឯងសងគុណបដាយទៅដោយកុសលប្រព្រឹត្តទៅដោយសេចក្តីល្អមើលយើងមកពីស្រុកឆ្ងាយបានប្រពរឡើងបន់សន់ទានប្រព្រឹត្តជូនទៅដល់លោកនេះជួយឲ្យលោកមានសទ្ធាជួយឲ្យលោកបានដឹកសេចក្តីសុខសេចក្តីចម្រើនម្ដាយឪពុកខ្លាំងរកកុសលរកសេចក្តីល្អនឹងមិនងាយដល់ទេតែដល់ទៅមានកូននឹងដឹកនាំចេះតែមកដែរញាតិញោមមើលដោយកូនប៊ូអីអញ្ចឹងឃើញលោកកូនប៊ូចេះតែមកវត្តមកអារាមក្រែងកូនអត់នេះអត់នោះទៅចេះជឿទៅលើគុណបរតនត្រៃជឿទៅលើសេចក្តីល្អជឿទៅលើកុសលជឿទៅលើគុណគឺសេចក្តីល្អនេះបានគាត់មានឱកាសធ្វើបុណ្យសន្តានក្នុងដំណើរជីវិតម្ដាយឪពុកក៏ត្រូវចេះបែងចែកពេលវេលាធ្វើសេចក្តីល្អខំប្រឹងប្រែងស្វែងរកនៅសេចក្តីល្អមិនមែនគ្រាន់តែចាស់ហើយនឹងកុសលធម៌វារត់ចូលមកយើងឯងឯងអត់ទេចាស់ខ្លះចាស់យ៉ាងម៉េចញាតិញោមចាស់មិនល្អចាស់មិនប្រសើរចាស់មិនក្រន់បាចាស់មិនគប្បីក៏មានដែរមិនឲ្យទៅរូបរាងកាយចាស់ជរាទៅអបុណ្យកុសលនឹងវារត់មកព្រឹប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 ឲ្យយើងទាំងអស់គ្នាសบายរីករាយនឹងអត់ទេកាន់តែចាស់ណាស់កាន់តែត្រូវការកុសលណាស់កាន់តែរស់កាន់តែត្រូវការកុសលមានជីវិតបំពេញនៅកងការមហាកុសលដោយយ៉ាងយើងធ្វើបុណ្យបច្ច័យ4អញ្ចឹងអ្វីអ្វីទាំងអស់យើងមិនអាចឃើញទៅដោយភ្នែកផលដែលយើងសម្រេចមកទេប៉ុន្តែវាបានកប់ទុកនៅក្នុងសន្តានទឹកចិត្តសន្សំទៅនៅសេចក្តីល្អសន្សំទៅនៅសេចក្តីកុសលធម៌គឺសេចក្តីល្អហើយមនុស្សយើងបើកើតមកមិនបានសាងល្អកើតមករកអីកើតមកឲ្យតែចង្អៀតលោកកើតមកនឹងឯងឲ្យតែគេទាស់កើតមកឲ្យតែគេលំបាកជាមួយយើងយើងប្រឹងតែកើតមកធ្វើអីសេចក្តីសុខដីដីយើងត្រូវស្វែងរកដោយខ្លួនឯងហើយត្រូវផ្ដោសេចក្តីសុខនឹងឯងឲ្យទៅដល់អ្នកដីទៀតអ្នកខ្លះរស់នៅចង្អៀតលោកណារស់នៅចង្អៀតមនុស្សរស់នៅចង្អៀតក្រុមគ្រួសារមើលដោយឪពុកមិនល្អរស់នៅឲ្យម្ដាយពិបាកឲ្យកូនប្រុសស្រីពិបាកម្ដាយមិនល្អរស់នៅឲ្យឪពុកពិបាករស់នៅឲ្យកូនប្រុសស្រីពិបាកហើយបើកូនមិនល្អក៏រស់នៅដោយម្ដាយឪពុកមិនលំបាកមានសេចក្តីលំបាកលំបិនប្រព្រឹត្តទៅផងដែរតែដល់តែយើងឈោងចាប់នៅកុសលធម៌មានបច្ច័យទាំងឡាយ4មើលចៃវរៈបច្ច័យបណ្ណបាតបច្ច័យសេនាសនៈបច្ច័យគិលានភេតជ្ជបច្ច័យទុនគឺជាទីពឹងដែលយើងបានកោបទុកគុណគឺជាទីពឹងដែលកណាគុណចាស់ញាតិញោមពិសេសញោមឧបាសកឧបាសិកាជាម្ដាយកូនប្រុសស្រីបានទ្រព្យបំរុងយើងជូនម្ដាយជូនឪពុកបានតែត្រឹមមងត្រឹមមែនទេដូចយើងជូនទៅពលានយន្តហោះអញ្ចឹងយើងជូនបានតែត្រឹមហ្នឹងយើងអត់មានប៉ាសពតវីសាឬទិដ្ឋាការឯណាអាចទៅបានទេប៉ុន្តែយើងជូនបានតែត្រឹមហ្នឹងយើងលាគ្នាបានប្រពន្ធហ្នឹងយើងផ្ដាំផ្ញើគ្នាបានប្រពន្ធហ្នឹងហើយដំណើរជីវិតហ្នឹងក៏ដូចគ្នាអញ្ចឹងដែរយើងជាកូនប្រុសស្រីអត់មានទៅស្លាប់ជូនម្ដាយឪពុកឯណាបានក្រៅអំពីកូនគុណកូនបន់កូនកុសលកូនសទ្ធាកូនសល់កូនចាកៈកូនបញ្ញាហើយញោមទាំងពីរបានទៅសុំសិលគេនៅណានៅអូស្ត្រាលីក៏សុំសិលបានដែរអ្នកអូស្ត្រាលីសុំសិលមកកណលអ្នកអូស្ត្រាលីធ្វើកុសលធម៌មកកណលច្រើនបកាយចំណាប់ជាងយើងផងក៏មានដែរព្រោះជីវភាពលោកសំរុំទៅ
អ្នកញោមស្រីប្រុសទាំងអស់បានឱកាសនៅក្នុងការសាងនៅសេចក្តីល្អវិលត្រឡប់ស្រុកភូមិកំណើតកើតជាប្រពលឡើងនៅកងការមហាកុសលយើងហៅថាជាមាតុភូមិគឺស្រុកកំណើតប៉ុន្តែស្រុកកំណើតរបស់យើងមិនមែនតែស្រុកខ្មែរទេស្រុកកំណើតរបស់យើងយើងកើតនៅស្រុកខ្មែរយើងថាយើងកំណើតនៅស្រុកខ្មែរប៉ុន្តែស្រុកកំណើតរបស់យើងដែលធំជាងគេនោះគឺស្រុកមនុស្សពីព្រោះអ្នកខ្លះអស់ពូជមនុស្សញាតិញោមមើលពីព្រោះអត់មានសល់អត់ពូជមនុស្សទេណាសម្លាប់គេបៀតបៀនគេពូតផលកុហកគេលួចទ្រព្យសម្បត្តិគេប្រព្រឹត្តខុសប្តីប្រពន្ធអ្នកដទៃផឹកទឹកស្វឹងបង្កបញ្ហាអស់ពូជមនុស្សទៅទៅទេចឹងទៅស្រុកកំណើតយើងតែស្រុកខ្មែរស្រុកបារាំងស្រុកអង់គ្លេសកាណាដាវៀតណាមឡាវឯណាប៉ុន្តែអ្វីដែលសំខាន់តែស្រុកដែលសំខាន់ជាងគេគឺស្រុកមនុស្សហើយស្រុកមនុស្សនោះកើតឡើងដោយមហាកុសលកើតឡើងដោយសេចក្តីល្អហើយយើងមើលកម្មជាអ្នកបែងចែកនៃសត្វលោកកម្មមនាវតតីលោកកោសត្វលោកប្រព្រឹត្តកម្មកម្មកម្មសត្វទេវិភេជតិកម្មជាអ្នកបែងចែកនៃសត្វលោកឥឡូវញោមមើលកើតមកអ្នកខ្លះអត់កូនស្រីបានតែប្រុសតែចង់បានប្រុសវាអត់បានហើយមិនមែនមនុស្សធម្មតាពេទណាខ្លះអត់កូនចង់បានកូនខ្លះបានតែស្រីអត់ប្រុសខ្លះចង់បានតែប្រុសអត់ស្រីខ្លះចង់បានតិចបានច្រើនច្រើនបានតិចយ៉ាងចង់បានតែកាត់មកឯងមកសល្អវាអត់មកកម្មជាអ្នកបែងចែកទេតាអត់មែនតែយើងជាអ្នកចេះចាត់ចែងបកាណាបកាណាអត់សោះចឹងបានទៅដល់ទៅកម្មជាអ្នកបែងចែកអំពើដែលយើងបានធ្វើនេះកោបទុកជាទីពឹងជាទីពំនាក់របស់សត្វទាំងឡាយក្នុងបរលោកកើតមកល្អប្រឹបទៅមានសម្លៀកបំពាក់បរបោទៅនៅក្នុងតកូលដ៏ខ្ពង់ខ្ពស់ព្រោះអាស្រ័យដែលយើងបានកោបទុកជាកំណប់ព្រេងកើតមកប្រឹបមកមានបាយមានទឹកហូបជីវភាពរស់នៅសមរម្យល្អកើតប្រឹបមករស់នៅចំតកូលគេអ្នកធ្វើផ្ទះសំိုင်းឲ្យស្រាប់ស្រាប់ល្អល្អកើតប្រឹបមកចំទៅនឹងផ្ទះចំទៅនឹងសំိုင်းខ្លួនឯងមិនសូវមានរោគហើយមានថ្នាំព្យាបាលរោគប្រព្រឹត្តទៅដោយល្អហើយមនុស្សយើងកើតមកយើងថាអូមែនទេមកពីយើងប្រឹងមកពីយើងប្រែងមកពីយើងខំប្រព្រឹត្តអាហ្នឹងជាប្រយោគនៅក្នុងពេលបច្ចុប្បន្នទេចុះបើអត់មានទីពឹងយើងមើលកើតមកប្រឹបប៉ះម្ដាយឪពុកមច្ឆាទធិលេងតបៀផឹកតស្រាអូបណោមានតកូនណាចង់ទៅជាមួយប៉ុន្តែដល់តែសត្វលោកអត់មានបុណ្យទៅជាមួយអញ្ចឹងណាទៅប្រឹបបានទៅប្រឹបអញ្ចឹងទៅមកមើលដល់អំណរនៅសេដ្ឋីបច្ចៈដដែលថាអំណរនៅសេដ្ឋីមើលរស់នៅជាមនុស្សអត់មានសំពូចអីហាមកូនមិនឲ្យធ្វើអំពើល្អមិនឲ្យទៀនដល់ណាទាំងអស់កូនណាទ្រព្យសម្បត្តិតកូនឯងឲ្យទៅគេអស់ហើយទ្រព្យសម្បត្តិនឹងកុំឲ្យទៅណាឲ្យសោះហើយភ្នែកសម្លក់សម្លឹងមើលសកប្រមចារីសម្លក់សម្លឹងមើលសមណៈព្រាមនឹងមិនល្អក៏ស្លាប់ទៅស្លាប់ខ្លួនឯងប្រឹបទៅកំណោមទ្រពកោប្រមាណអត់មានយកទៅទាំងអស់ហើយមិនបានមកកើតទៅជាសេដ្ឋីវិញណាទៅកើតទៅកូនចាន់ឌៀលមកតកោចាន់ឌៀលទាំងអស់ហ្នឹងប្រមាណទាំង500នាក់ហ្នឹងគ្រាន់តែទៅកើតនៅក្នុងតកោទៅពោពោះទៅនៅក្នុងពោះហ្នឹងឯងអ្នកទាំង500ហ្នឹងឯងសុំទានគេអត់បានទាំងអស់ទៅតាណាក៏គេមិនឲ្យមនុស្សអត់បន់ដោយសារតែមិនបានធ្វើសេចក្តីល្អទុកមិនបានធ្វើទានទុកទៅកើតទៅដល់តាគេស្អប់
អត់ឲ្យគឺចាប់ដាក់បែងចែកមកខាងមកខាងទៅចាប់ឆ្នោតចំម្ដាយអណ្ណនសិទ្ធិនឹងណាម្ដាយអណ្ណនសិទ្ធិនឹងគេដេញនាងនឹងចេញអំពីក្រុមពួកអ្នកសុំទៀននឹងទៅដើរទៅសុំទៀនអ្នកនោះសុំបានទាំងអស់ដល់ទៅម្ដាយអណ្ណនសិទ្ធិទៅសុំតាណាក៏បានមនុស្សអត់បន់ចង្រៃថានឹងណាដើរជាមួយមនុស្សអត់បន់ស្រួមស្រួលអត់បាយទាំងយើងទៀតអានឹងចឹងតែយើងហៅមនុស្សសោយនឹងមនុស្សអត់បន់ហ្នឹងហើយក៏ស្រាប់តែមកកើតនៅក្នុងម្ដាយនឹងឯងម្ដាយដើរសុំគេមិនបានទីបំផុតទៅម្ដាយកើតកូននឹងមកអាក្រក់នោះផុតលេខមុខដូចខ្មោចទៅតាណាគេខ្លាចល្អាកាន់អំបែងដើរសុំទានគេសពច្រកលហអំបានងាយញាតិញោមស្រីប្រុសទាំងអស់ទីបំផុតទៅសុំទាននៅផ្ទះខ្លួនឯងចូលទៅស្គាល់ផ្ទះខ្លួនឯងរត់ចូលទៅរត់ទៅមូលសេរីសុធីជាបុត្រនោះឲ្យគេដេញវាយរត់ចេញមកវិញបានប្រពុតព្រះអង្គទ្រង់ញញឹមអណ្ណនសួរទៅថានេះក្មេងនឹងឯងគឺជាអណ្ណនសិទ្ធិថាអត់ជឿមូលសេរីសិទ្ធិថាអត់ជឿអត់ជឿឲ្យចូលទៅកំណោបកន្លែងណាខ្លះចោលដឹងទាំងអស់បានជឿបានប្រពុតព្រះអង្គទ្រង់តាសម្ដែងថាដោយសារអត់មានបុណ្យធ្វើទុកមកបានជាយ៉ាងហ្នឹងអញ្ចឹងយិតញោមស្រីប្រុសទាំងឡាយត្រេកអរនៅក្នុងដំណើរជីវិតត្រេកអរនៅក្នុងគុណត្រេកអរនៅក្នុងកុសលត្រេកអរនៅក្នុងបុណ្យត្រេកអរនៅក្នុងអំពើដែលជាកុសលរបស់ខ្លួនឯងហើយញាតិញោមប្រឹងប្រែងប្រព្រឹត្តធ្វើឲ្យល្អប្រសើរអ្នកណាសរសើរក្តីអ្នកណាមិនសរសើរក្តីយើងកុំគិតលើទេញោមធីរីញោមវីធ្វើទៅគេថាអោអួតគេគេថាអោធ្វើទៅដើម្បីបច្ច័យបច្ច័យគេលុយនោះមិនដឹងបានមកពីណាអ្វីណាតែយើងដឹងខ្លួនយើងយើងយល់ខ្លួនយើងយើងបរិសុទ្ធទៅខ្លួនយើងអ្នកចាំថាចាំថាទេអាគេក្រសោយគេអាគេមានពេបជ្រាយឲ្យគេមិនចេះទៅរីករាយជាមួយគេទេបុគ្គលបែបនឹងមិនជាទីស្រឡាញ់មិនជាទីប្រសើរនៃបុគ្គលសប្បុរសឡើយសទ្ធិអសទ្ធិបច្ចតាំងនាយោអញ្ញាំងវិសោតយេបរិសុទ្ធមិនបរិសុទ្ធគឺវាអាស្រ័យទៅលើខ្លួនឯងអ្នកដតីមិនអាចញ៉ាំងអ្នកដតីឲ្យបរិសុទ្ធបានឡើយមែនទេមែនយាទញោមបើមែនបានអីជាបន្ទាល់អ្នកដតីមិនអាចញ៉ាំងអ្នកដតីឲ្យបរិសុទ្ធបានឡើយបរិសុទ្ធមិនបរិសុទ្ធគឺវាអាស្រ័យទៅលើខ្លួនឯងតែតែញោមធីរីនោះសិលទាំងឡាយ8បរិបោទៅល្អឯញោមប្រុសឯណេះមិនល្អហើយឲ្យល្អទៅជាមួយគ្នាមែនទេណានាសាងអីណានឹងទទួលផលនឹងណានាសាព្រោះអីណានឹងច្រត់កាត់ផលនឹងនៅសម័យពុទ្ធកាលញាតិញោមញោមម្ចាស់ដានទានប្រធានតាមបណ្ឌិតញោមទាំងឡាយមានព្រះភិក្ខុមួយព្រះអង្គលោកមានអធិស្ឋានចូលចិត្តឲ្យគេសរសើរឲ្យតែមើលទៅឃើញគេសរសើរតាំងតែធ្វើមើលតែគេមិនសរសើរមិនតែធ្វើទេនឹងក៏អធិស្ឋានរបស់លោកស្រាប់តែថ្ងៃមួយញាតិញោមស្រីប្រុសទាំងឡាយព្រះដ៏មានពភាព្រះអង្គទ្រង់ជាសម្បញ្ញុតញាណញាតិញោមស្គាល់ព្រះដ៏មានពភាដែរព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គមាននៅសម្បញ្ញុតញាណព្រះអង្គបរិបូរទៅដោយករណាតិគុណវិសុទ្ធគុណបញ្ញាគុណព្រះអង្គអត់មានសេចក្តីលំអៀងទេព្រះអង្គអត់មានចេះទៅទៅសរសើរបុគ្គលណាដែលមិនគួរសរសើរឃើញគេអាក្រក់ហើយទៅសរសើរអត់ទេព្រះអង្គបរិបូរទៅបរិសុទ្ធទៅបតីរបស់ព្រះអង្គរៀបស្មើទៅដល់សត្វលោកទាំងឡាយព្រះអង្គមេត្តានោះមហាសែនមេត្តាព្រះអង្គសរសើរនៅបុគ្គលដែលគួរសរសើរស្រាប់តែមានព្រះភិក្ខុសង្ឃទាំងឡាយលោកចម្រើននៅប្រកម្មដ្ឋាន
មានភិក្ខុមួយអង្គនោះលោកព្រះនាមតេសថាយញ្ញមដែលហៅថាប្រធានកម្មិកៈតេសថាណោះប្រតិសថាលោកតែងតែមានអធិស្ឫយចង់ឲ្យអ្នកដតីគេពោសរសើរបើគេមិនសរសើរមិនធ្វើទេការងារនឹងហើយមនុស្សអញ្ចឹងអត់ចេះរកសេចក្តីសុខដល់ខ្លួនឯងទេសេចក្តីសុខរបស់គាត់ទៅផ្ញើអ្នកដតីតោះតាគេសរសើរបានខ្លួនឯងបានសុខអញ្ចឹងមានន័យថាសុខខ្លួនឯងទៅផ្ញើមាត់អ្នកដតីបានមានសុខខ្លួនឯងផ្ញើបេះដូងខ្លួនឯងណាស្រាប់តែលោកនិមន្តទៅជាមួយនឹងភិក្ខុចម្រើនប្រកម្មដ្ឋានព្រះតមានពភាព្រះអង្គក៏ទ្រង់ពោសរសើរនៅភិក្ខុចម្រើនប្រកម្មដ្ឋានប្រស្រ័យរយៈរីករាយទៅជាមួយសរសើរសពគ្រប់ប្រការលោកភិក្ខុអង្គនឹងក៏លោកមានអធិស្ឫយថាគិតទៅព្រះតមានពភាព្រះអង្គសរសើរភិក្ខុដែលជាអ្នកចម្រើនកម្មដ្ឋានចឹងអាត្មាអញគិតខំចម្រើនកម្មដ្ឋានដែរហើយតែខំនឹងមិនមែនខំយកកុសលទេខំឲ្យគេសរសើរខំនឹងខំឲ្យប្រពុតសរសើរស្រាប់តែលោកចម្រើនលោកដើរចង្ក្រមមកយប់នឹងអត់សឹងដល់ទៅចិត្តភ្លឺអត់សឹងដួលព្រុះដួលព្រុះផ្អើលឈុលភិក្ខុសង្ឃទាំងឡាយរត់មកជួយកោសមកជួយលើកយកទៅទីកន្លែងរបស់លោកទៅបានផ្អើលអញ្ចឹងទៅភិក្ខុសង្ឃអត់ទៅបានបាទព្រះរាមភិក្ខុសួរថាម៉េចបាននាំគ្នាអត់ទៅបានបាទផ្អើលឈុលទៅមកប្រព្រឹត្តទៅអញ្ចឹងថាដោយសារតែភិក្ខុមួយអង្គហ្នឹងលោកដើរចង្ក្រមទៅហួសពេលអត់ព្រមសឹងទៅតែចេតនារបស់លោកចង់ឲ្យព្រះតមានពភៈព្រះអង្គសរសើរហើយព្រះអង្គលោកមិនសរសើរព្រះអង្គសរសើរអីបើអ្នកឯងធ្វើដើម្បីបច្ច័យបច្ច័យធ្វើដើម្បីបច្ចប់បច្ច័យនឹងបានព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងនៅពគាថាយ៉ាងពិរោះថាបុគ្គលឲ្យដឹងតែការងារណាធ្វើមុនឲ្យដឹងតែការងារណាធ្វើក្រោយកុំមកការងារណាធ្វើមុនមកធ្វើក្រោយកុំមកយកការងារណាក្រោយមកធ្វើមុនព្រះអង្គទ្រង់ត្រាស់សម្ដែងពិរោះណាស់ឧត្ថានកាលមហិអនុតហានោយុវាបលីអាលក្ខយ៉ាងឧបេតោសង្សនកបមាណោកុសីតោបញ្ញាមគាំងអលក្ខសោអ្នកវន្តតេណែនៅក្នុងបគាថាធម្មបទនេះលោកប្រែថាបុគ្គលនៅកំឡោះមានកម្លាំងតែមិនជាយាមនៅក្នុងពេលដែលត្រូវជាយាមបានចូលដល់ភាពជាអ្នកជាច្រអូមានចិត្តតែរិះធ្លាក់ចុះហើយខ្ជិលច្រអូសនឹងមិនបានជួបប្រទះនៅបញ្ញាឡើយអ្នកញាតិញោមពិចារណាដល់រឿងនេះអាត្មាបានរតនានៅពគាថានេះមកនៅក្នុងសិភៅនេះចង់ឲ្យញាតិញោមជាពុទ្ធបរិស័ទទាំងឡាយពិសេសកូនប្រុសស្រីទាំងឡាយដែលមានខ្សែដៃធំធំហ្នឹងថាឲ្យដឹងតែការងារណាធ្វើមុនការងារណាធ្វើក្រោយហើយបើនៅពេញកម្លាំងពេញទំហឹងនឹងតើអត់ប្រឹងប្រែងទេរមែងមិនជួបប្រទះនៅបញ្ញាឡើយរមែងមិនជួបប្រទះនៅសេចក្តីសុខឡើយរមែងមិនជួបប្រទះនៅសេចក្តីចម្រុងចម្រើនឡើយអាឡាសសកតោសពង្គអសបសកតោតេណាតេណាសកតោមត្តាមត្តាសកតោសុខាអសុខាសកតោបញ្ញាបញ្ញាសកតោសកេអសកេសកតោដល់ពេលណាបុគ្គលកាលណាបើខ្ជិលក៏រមែងអត់បន
បុគ្គលកាលណាបខ្ជិលក៏រំលែងអត់វិជ្ជាកាលណាអត់វិជ្ជាក៏រំលែងអត់ការងារកាលណាបើអត់ការងារក៏រំលែងអត់ទ្រព្យកាលណាបើអត់ទ្រព្យក៏រំលែងអត់មិត្តកាលណាបើអត់មិត្តក៏រំលែងអត់សុខកាលណាបើអត់សុខក៏រំលែងអត់បុណ្យកាលណាបើអត់បុណ្យរំលែងរកសេចក្តីល្អរំលែងរកនិព្វានរំលែងរកនៅឋានសួគ៌អត់ឃើញទេយ៉ាងណាចង់បញ្ជាក់ប្រគេនកាលណាគុណចាស់ញាតិញោមស្រីបងទាំងឡាយប្រឹងប្រែងណាស់ទើបបានប្រវណ្ណឹងប្រឹងប្រែងណាស់ទើបមានថ្ងៃហ្នឹងដូច្នេះសូមឲ្យការប្រឹងប្រែងនៅក្នុងកុសលធម៌មានការធ្វើបច្ច័យទាំងឡាយ4នេះប្រឹងប្រែងទៅនៅក្នុងសេចក្តីល្អកសាងសន្សំដាំពូជឲ្យបានល្អទុកជាទីពឹងល្អហើយដំណើរនឹងល្អហើយមួយចំណែកដើម្បីឧទ្ទិសកុសលជូនទៅដល់អ្នកស្លាប់មួយចំណែកដើម្បីកោបទុកក្នុងបេះដូងក្នុងសន្តានចិត្តរបស់យើងជាទីពឹងជាទីពំនាក់របស់សត្វទាំងឡាយក្នុងបរលោកយោនរោរីនរៈទាំងឡាយហើយបានកើតមកហើយគ្រប់អង្គាជាលៀបឧត្តមធម្មហិមាគួរអ្នកឧស្សាហ៍សាងដើមទុនកុំបីលងលក់វង្វេងផ្លេចចោះចាញ់ក៏ល្បិចនៃកាមគុណកឹតកាញ់កំឲ្យចាញ់ជាតិមុនតែសុនដល់សើយគង់ស្ដាយក្រោយសាងល្អក្រណាស់ដូចចាស់ទឹកប្រឹងល្ងាចប្រឹងប្រកុំបណ្ដាលទូទាំងទឹកភ្នែកជ្រៃក៏ដោយចុងក្រោយផលបានស្ានសុខាទឹកមួយប្រឡងគង់ក្បងនឹងដៃនាំឲ្យចង្រៃល្អវោវឹកគួលិតជង្គង់បង្អោងក្រេបផឹកម្រេចបានមួយកឹកបំបត្តិខាសក៏ជីវិតមានតិចកំបាច់ធ្វើបាបថ្នាក់ភ្នំសុខភាពសម្រាប់សាងល្អសន្សំធម៌ស្អាតសង្វាធម៌សឲ្យដូចជាស្គាល់រក្សារូបឯមសមនមោទនីអញ្ចឹងបញ្ចប់នៅពធទេសនាមានប្រមាណប៉ុណ្ណេះទុកឱកាសឲ្យញាតិញោមសាងនៅសេចក្តីល្អបំពេញកុសលធម៌បន្តមានកុសលធម៌ថ្នាក់រាប់បាទអបច្ច័យណៈកុសលធម៌បังស្គរទិផលជាដើមដោយអំណាចនៃកិរិយាសំដែងនៅពធទេសនាធម្មទេសនាក៏សន្មតថាបញ្ចប់តែប៉ុណ្ណេះមុននឹងបញ្ចប់នៅមហពធទេសនាក៏សូមលើកនៅបរិកុសលថ្វាយទៅដល់សម្តេចព្រះបរមរតនកោដ្ឋនរោត្តមសីហនុដែលសម្តេចបានទទួលទស័យទីបង្គត់កាលពីថ្ងៃ15រោចរដូវខែផុតបុត្រនោះសូមឲ្យសម្តេចព្រះបរមរតនកោដ្ឋបានទទួលនៅកងការមហាកុសលទាំងឡាយហើយកូនប្រុសស្រីទាំងឡាយទាំងប្រសង្ឃប្រសាឧបាសកឧបាសិកាពុទ្ធបរិស័ទទាំងឡាយប្រជាពលរដ្ឋកម្ពុជាទាំងមូលសូមសម្ដែងនូវក្តីដឹងគុណពំនាក់ចំពោះសម្តេចដែលបានដឹកនាំនាវាកម្ពុជាពិសេសគឺបាននាំមកនៅភាពឯករាជ្យបូរណភាពទឹកដីសុខសន្តិភាពសង្គមសម័យកាលពីដើមរហូតដល់បច្ចុប្បន្នដែលសម្ដេចបានដឹកនាំពលីជីវិតនៅក្នុងដែននៃការបានទទួលនៅសុខសន្តិភាពសម្រាប់ជាតិមាតុភូមិនោះយើងខ្ញុំទាំងអស់គ្នាជាកូនចៅក៏សូមលើកនៅពេលកសានិថ្មាយសូមឲ្យសម្ដេចបានយាងទៅសោយសុខសួរទេវលោកប្រព្រឹត្តក្នុងកិច្ចក្តីល្អបានទីបំផុតបាននៅបរមសុខពោលគឺព្រះនិព្វានកំបី